បាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានទាំងនេះពុស្ដាបាទលោកដនីនកញ្ញាជាទីមេត្រីភៀគីប្រទេសចិនចាត់ទុកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមិត្តល្អរបស់ប្រជាជាតិចិនហើយចិនក៏ជំរុញឲ្យមានការកសាងសហគមន៍ចិននៅកម្ពុជាទៅអនាគតរួមគ្នានិងបន្តទំនាក់តំណងមិត្តភាពចិនកម្ពុជាពីមួយជំនាន់ទៅមួយជំនាន់បាទការលើកឡើងរបស់ភៀគីចិនបែបនេះស្របពេលដែលលោកហ៊ុនសែន ក <tuh -n assessoran lelineVI> <tuh> <coated -n> <-nIX> <tuh> ្រុងទូតទស្សនកិច្ចនៅប្រទេសចិននៅពេលឆាប់ៗនេះអ្នកខ្លមមើលឫកគុណថាគំរូទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសចិននោះគឺដើម្បីពង្រឹងអំណាចចានជើងផលប្រយោជន៍បាទពីរដ្ឋធានីវ៉ាស៊ុនតុនលោកនៅវណ្ណរិនរាជការជួយពលមេនេះលោកហ៊ុនសែនក្រុងនឹងបំពេញទស្សនកិច្ចនៅក្នុងប្រទេសចិននៅសប្តាហ៍នេះចាប់តាំងពីថ្ងៃទី9ដល់ថ្ងៃទី11ខែកុម្ភៈដើម្បីពង្រឹងចំណងមិត្តភាពដាច់ថែបកម្ពុជាចិនបន្ថែមទៀត ទស្សនកិច្ច3ថ្ងៃនៅក្នុងប្រទេសចិនកុម្មុយនីសនេះគឺតបទៅនឹងសម្နာរបស់នាយករដ្ឋមន្ត្រីលីខឺឈាងអ្នកនាំពាក្យក្រសួងកាបរទេសចិនអ្នកស្រីម៉ៅនិងបានប្រាប់កាសែតគ្រប់ក្រងដែររដ្ឋាភិបាលក្រុងប៉េកាំង ការពីថ្ងៃទី6ខែកុម្ភៈថាការបំពេញទស្សនកិច្ចរបស់លោកហ៊ុនសែនក្នុងប្រទេសចិនលើកនេះគឺជាការជំរុញឲ្យមានវัฒនភិបកាន់តែច្រើនឡើងក្នុងការកសាងសហគមន៍ចិនកម្ពុជារួមគ្នាបំផែនទៀតជាមួយនឹងការកសាងអនាគតរួមគ្នានៃប្រទេសទាំងពីរពីមួយចំនួនទៅមួយចំនួនទៀតលើកពីរនេះទៀតអ្នកស្រីឲ្យដឹងថាប្រធាននេតិបតីស៊ីជីនពីងនឹងជួបពិភាក្សាជាមួយលោកហ៊ុនសែនដើម្បីផ្លាស់ប្តូរទស្សនៈដ៏ស៊ីជ្រៅ លើដំណាក់ដំណងធ្វើភៀកគីបัญហាតំបន់និងអន្តរជាតិប្រពន្ធដដាក៏បានអះអាងផងដែរថាយុទ្ធសាស្ត្ររបស់មេដឹកនាំប្រទេសចិនកុម្មុនីនិងមេដឹកនាំឯកបៈក្នុងការកសាងសហគមន៍ចិនឲ្យមានអនាគតរួមគ្នាបានផ្ដល់លទ្ធផលជាផ្លែផ្កាយ៉ាងច្រើននៅក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះនិងនាំមកនៅផលប្រយោជន៍ដល់ប្រជាជននៃប្រទេសទាំងពីរព្រមទាំងរួមចំណៃក្នុងការកសាងសន្តិភាពវិបុលភាពក្នុងតំបន់និងបរទេស អ្នកតំណាងគម្រងទស្សនវិក័យរបស់មេដឹកនាំឯកបៈទៅប្រទេសចិនកុម្មុនីស្តនេះអ្នកក្លាមមើលស្ថានភាពនយោបាយអះអាងថាលោកហ៊ុនសែនទៅប្រទេសចិនពុំមានអវ័យក្រៅពីបន្តខ្ចី loy ចិននិងបងការតំណាក់ទំនងល្អដើម្បីពង្រឹងការកាន់អំណាចរបស់ខ្លួនឡើយ នៅវិភាកនយោបាយលោកកឹមសុខមានប្រសាសន៍ថាលោកហ៊ុនសែនទៅប្រទេសចិននាពេលខាងមុខនេះអាចមានផែនការពីរយ៉ាងគឺការស្នើសុំជំនួយបន្ថែមតាមរយៈកម្ចីនិងស្នើឲ្យប្រទេសចិនជួយគ្រប់គ្រងការទូតដើម្បីផ្ទេរអំណាចឲ្យកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែត លោកអះអាងទៀតថាស្របពេលដែលកម្ពុជាបង្កើនទំនាក់ទំនងជាមួយចិនយ៉ាងស្អិតរមួតលោកហ៊ុនសែនក៏មិនអាចប្រលែងដៃពីមិត្តភាពវង្សឆ្នាំជាមួយវៀតណាមដែលជាទំនាក់ទំនងស៊ីជ្រៅនោះដែរលោកកឹមសុខបញ្យលថាវៀតណាមទំនាក់ទំនងមិនសบายចិត្តស្របពេលចិនពង្រីកឥទ្ធិពលនិងចង់បានភូមិសាស្ត្រនយោបាយកម្ពុជាក៏ប៉ុន្តែលោកថាវៀតណាមក៏មានមហិច្ឆតាមកលើកម្ពុជាផងដែរបំណងរបស់វៀតណាមលើកម្ពុជាវិញកាន់តែអាច ក្រកជាងចន្ទទីគឺវៀតណាមចង់ត្រួតត្រាកម្ពុជាដើម្បីអនុវត្តមហិច្ឆតាលេបយកកម្ពុជាអំណាចក្រុមគ្រួសារហ៊ុននៅមិនទាន់មានស្ថិរភាពនោះទេពីព្រោះវាហាក់ដោយជាកំពុងតែដើរនៅក្នុងយុទ្ធសាស្ត្រមួយនៅចន្លោះមាត់ក្រពើវៀតណាមហើយនិងនៀកច្រងៀកតើណាក៏អាចប៉ះភ្លើងរលាកឬត្រូវភិក្ខាណាមួយស៊ីអោយខ្ទេចដែរប្រសិនបើបោះ ជំហានខវិទ្យាសាស្ត្រឥសរ័យមិនអាចតកតងแนะនាំពាកក្រសួងកាបរទេសនិងប្រធានអង្គភិបអ្នកណាំពាករដ្ឋាភិបាលលោកផៃស៊ីផានដើម្បីសូមការអធិប្បាយឆ្លើយតបនឹងការលើកឡើងនេះបានទេជំណៃអ្នកណាំពាកគណៈប្រជាជនកម្ពុជាលោកសុកអេសានឲ្យដឹងថាកម្រងទស្សនៈកិច្ចរបស់លោកហ៊ុនសែនទៅប្រទេសចិនគឺជាការពង្រឹងតំណាក់តំណងធ្វេភីកី បុណ្យថៃពីនេះលោកសុខអេសានថាមជ្ជឋានមួយចំនួនលើកឡើងថាលោកហ៊ុនសានទៅពឹងពាក់ចិនឲ្យជួយគាំទ្រផ្នែកការផ្ទៃអំណាចទៅលោកហ៊ុនម៉ាណែតគឺពួកគេមានយល់ពីច្បាប់នៅក្នុងប្រទេសកម្ពុជានោះទេ អ្នកនាយកថាចិត្តថាទៅអបដិនអំពីគោលការណ៍លក្ខថាផ្ទៃក្នុងរបស់គណៈបកនិមួយៗឲ្យអត់យល់អំពីច្បាប់កម្ពុជាទៅទៀតហើយគណៈបកនិមួយៗសុទ្ធតែមានសិទ្ធិក្នុងការជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីរបស់ខ្លួនតែដូច្នោះអ្នកថាហ្នឹងអត់យល់គេផងឆេះហើយការនិយាយថាសម្ដេចជឿទៅចិនដើម្បីអ៊ីចេះដើម្បីអ៊ីចោះហ្នឹងគាត់ជាការបាន់ស្មានទេ បាទទោះជាយ៉ាងនេះក្តីអ្នកខ្លាមើលលើកឡើងថាប្រសិនបើគ្មានអន្តរាគមន៍ត្រួតពិនិត្យផ្នែកការផ្ទៃអំណាចទេលោកហ៊ុនសែនទំនងជាអាចនឹងពិបាកនៅក្នុងការសម្រេចផ្នែកការផ្ទៃអំណាចឲ្យកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតនេះទៅអនាគតអគ្គលេខាធិការទីការសហព័ន្ធនិស្សិតបញ្ញវន្តខ្មែរ លោកគៀនពុនឡោកថ្លែងថាការលើកឡើងរបស់អ្នកនាំពាក្យក្រសួងកាបរទេសចិនដែលថាកម្ពុជានិងចិនមានទំនាក់ទំនងល្អនិងសម្ ibranch បាននៅផលប្រយោជន៍ដល់ប្រជាជននោះគឺมันឆ្លោះបញ្ចាំងពីការពុតទាំងស្រុងនោះទេខណៈក្រុមហ៊ុនចិនខ្លះមកវិនិច្ឆ័យនៅកម្ពុជាបានចិញ្ចក់ទុនធានធម្មជាតិកម្ពុជាជាបន្តបន្ទាប់ ក្រៅពីនេះទៀតលោកក៏ព្រួយបារម្ភថាបើកម្ពុជាបន្តខ្ជិលលុយបុលពីចិននិងប្រើប្រាស់លុយគម្ចីបរទេសនោះយកមកអភិវឌ្ឍជាតិគ្មានដំណាភិបនិងករណីយាភិបនោះកម្ពុជាអាចជួបអន្ទាក់បំណុលរបស់ចិនវាន់កកដកខ្លួនមិនរួច នៅពេលណាមួយដែលប្រទេសកម្ពុជាមិនមានលទ្ធភាពក្នុងការសងទៅប្រទេសចិនទេកម្ពុជាអាចដូចជាប្រទេសស្រីលង្កាជាប់អន្តរមំណុលចិនកាន់តែចរានទៅចរានទៅហើយស្រីលង្កាមិនមានលទ្ធភាពក្នុងការសងទៅប្រទេសចិននៅពេលនោះគឺស្រីលង្កាគឺបានកាត់ compung ផែបឲ្យទៅប្រទេសចិនគ្រប់គ្រងអញ្ចឹងប្រសំណបាកំជៃរបស់ចិននេះជាកំជៃមួយដែលជាមិត្តមួយដែលមិនមានភាពស្មោះត្រង់ហើយជាពិសេសគឺរដ្ឋាភិបាលចេះតែខ្ជិច្រានទៅខានទៅនៅថ្ងៃណាមួយប្រទេស កម្ពុជាគឺនឹងង្រងគ្រោះដោយសារប្រទេសចិនកាលពីខែមករាកន្លងទៅលោកហ៊ុនសែនបានដឹកថាលោកក្រុងទៅបំពេញទស្សនកិច្ចនៅប្រទេសចិនដើម្បីស្នើប្រាក់កម្ចីបន្ថែមទៀតវិមន្តដែកខថៃរបស់លោកសម្រាប់យកមកសាងផ្លូវនិងស្ពាននៅក្នុងប្រទេសកម្ពុជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបង្ហាញថាគិតត្រឹមអំណាចត្រីមាសទី2ឆ្នាំ2022កម្ពុជាជំពាក់បំណុលបរទេសចិត10000លានដុល្លារ ក្នុងនោះបំណុលរដ្ឋស្ទើរតែពាក់កណ្ដាលគឺកម្ពុជាជំពាក់មិត្តដាច់ថៃតិនដែលមានចំនួនប្រមាណ4000លានដុល្លារអាមេរិកខ្ញុំបាទនៅវណ្ណរិនវិទ្យុអាស៊ីសេរីទីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងក្បួនធម៌មិត្ត្រាដែលเติបនិងបញ្ចប់ទៅថ្មីៗនេះវិញស្ត្រីចូលរួមដើកក្បួនធម៌មិត្ត្រាឬកំពស់សិលធម៌សង្គមមានចំនួនច្រើនជាបរោះក្នុងរយៈពេល7ថ្ងៃនៃយុទ្ធនាការនេះ តាមមូលហេតុអ្វីបានជាក្រមស្ត្រីចូលរួមយុទ្ធនាការលើកកម្ពស់សិលធម៌សង្គមដឹកនាំដោយសមាគមគ្រូមួយរៀនកម្ពុជាអេក្រិចដែលធ្វើនៅបញ្ចប់កាលប្រតិខាលទី7ខែកុម្ភៈនេះបានភាររដ្ឋនីយ ovascular សុនតនអ្នកស្រីសុជីវីរៀបការជុំវិញរឿងនេះក្រមស្ត្រីចូលរួមធមយិត្រាចង់ឃើញសង្គមកម្ពុជាមានសិលធម៌ល្អដែលអាចនាំទៅឲ្យមានយុត្តិធម៌សង្គមមានការគោរពសិទ្ធិពលរដ្ឋពលគឺឡើយមានការកំរាមកំហែងការប្រាអំពើហឹង្សា នឹងការចាប់ដាក់ពន្ធនាគារដោយសាតិពុលរដ្ឋអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានកញ្ញាហេងបូរីជាកម្មកររោងចក្រនៅក្រុងភ្នំពេញបានចូលរួមហាយធម្មយិត្រាពេញដើម7ថ្ងៃប្រាប់មិទ្យុអាស៊ីសេរីថាកញ្ញាសម្ដេចសុំច្បាប់ពីការងារមកចូលរួមយុទ្ធនីយការនេះដោយសាតិពេញចិត្តនឹងគោលបំណងរបស់យុទ្ធនីយការដែលជំរុញលើកម្ពុជាសិលធម៌សង្គមនិងទីមទីឲ្យដោះលែងអ្នកជាប់ឃុំដោយអយុត្តិធម៌ កញ្ញាបន្តថានេះជាលើកទី1ហើយដែលកញ្ញាធ្វើដំណើរដោយថ្មើរជើងក្នុងចម្ងាយឆ្ងាយដែលធ្វើឲ្យបាត់ជើងទាំងសងខាងឡើងពងបែកតែទោះជាយ៉ាងណាកញ្ញាប្រឹងជំនះរហូតដល់បានដល់គូលដៅកញ្ញាបរិយ័តបញ្ជាក់ម្ដងហើយម្ដងទៀតថាកញ្ញាជឿជាក់ថាការចូលរួមយុទ្ធនាការបែបនេះនឹងជួយឲ្យមានការយល់ដឹងពីសារៈសំខាន់នៃសិលធម៌សង្គមនិងយុត្តិធម៌សង្គមឲ្យមូលហេតុចម្បងនាំទៅលើកកម្ពស់សិលធម៌សង្គម គឺការអនុវត្តច្បាប់ដោយយុត្តិធម៌ការធ្លាក់ចុះរបស់សង្គមគឺដោយសារតែការអនុវត្តច្បាប់ដោយមិនមានយុត្តិធម៌ហើយនៅណាដែលយើងមានច្បាប់យើងអនុវត្តច្បាប់ទៅតាមច្បាប់ដែលមានយុត្តិធម៌មានដំណើរធឹងត្រូវត្រូវនោះហើយការនិយាយស្ដីការប្រព្រឹត្តរបស់ផ្សេងផ្សេងហ្នឹងគឺយើងគោរពទៅតាមគោលការណ៍ច្បាប់មិនធ្វើឲ្យវាមានការខកប្រព្រឹត្តខុសពីច្បាប់និងរឿងសីលធម៌ធ្លាក់ចុះទេបង សម commercialize... se hope... ាគមក្រុមរៀនកម្ពុជាអៃក្រិចបានចាប់ផ្ដើមធម្មយេត្រាលើកកំពស់សិលធម៌សង្គមកាលពីថ្ងៃទី1ខែកុម្ភៈនិងបានបន្តបញ្ចប់កាលពីថ្ងៃទី7ខែកុម្ភៈដោយចេញពីភ្នំពេញទៅកាន់បោជនាធានអ្នកតាឃ្លាំងមືនៅក្នុងខេត្តពោធិ៍សាត់ធ្វើដំណើរតាមផ្លូវជាតិលេខ5ឆ្លងកាត់ខេត្តកណ្ដាលនិងខេត្តកំពង់ឆ្នាំងក្នុងរយៈពេល7ថ្ងៃនេះធម្មយេត្រានេះបានជួបបញ្ហាជាច្រើនរួមមានអញ្ញាធររេរាំងមិនឲ្យវត្តអារាមទាំងឡាយនៅតាមដងផ្លូវ ត tutur អ្នកចូលរួមស្នាក់នៅពេលយប់រីរៀងគម្រាមកំហៃពលរដ្ឋនោះនៅតាមដងផ្លូវមិនអោយចូលរួមនឹងនៅថ្ងៃចុងក្រោយអញ្ញាធននៅក្នុងខេត្តពោធិ៍សាត់រីរៀងមិនអោយអ្នកជួបជុំចូលរួមលឺពី50អ្នកគណៈដែលអ្នកចូលរួមបានកើនឡើងដល់ប្រមាណ200អ្នកគ្រូបង្រៀននៅស្រុកករកកម្នាក់អ្នកស្រីឈិនច័ន្ទនានរៀបរាប់ថាអ្នកស្រីឆ្លៀតពេលទំនេរពីការបង្រៀនទៅចូលរួមធម៌មិត្រា នៅប្រមាណថ្ងៃចុងក្រោយដែលធំយិត្រាបានដើរដល់ខេត្តពោធិ៍សាត់អ្នកស្រីចូលរួមយុទ្ធនាការនេះព្រោះអ្នកស្រីមិនចង់ឃើញអំពើហិង្សាបន្តកើតមាននៅក្នុងសង្គមតទៅទៀតជាពិសេសអំពើហិង្សាពីសំណាក់អាញាធរទៅលើអ្នកតាវ៉ានៅតាមដងផ្លូវដែលជាទង្វើអសិលធម៌អ្នកស្រីអំពាវនាវដល់ប្រពលរដ្ឋដែលស្រឡាញ់យុត្តិធម៌សិលធម៌សង្គមចូលរួមធំយិត្រានិងយុទ្ធនាការបែបនេះបន្តទៀតព្រមទាំងចូលរួមបញ្ឈប់អំពើហិង្សាទាំងអស់គ្នា ពេលគាត់បတ်បងដេឃលីបတ်បងកែសំបែងហើយនឹងនៅពេលដែលគតកោទៅធ្វើបតកម្មពាក្យទាយុតិធ្ធតែងតើកើតមានអង្គរហឹងសាជ្រិយរឿយហើយក៏ធ្លាប់ឃើញតាមបណ្ដាសាលាប៉ុន្តែមិនមែនជាសាលារបស់ខ្ញុំនៅសាលាផ្សេងផ្សេងហ្នឹងឃើញថុសជាបរមៀនប្រើអង្គរហឹងសាអីតិចតួចដែរអញ្ចឹងហើយបាននិយាយខ្ញុំចង់ឲ្យបញ្ឈប់ការប្រើអង្គរហឹងសានេះមិន ចម្ពោះស្ថាបត្យកម្មចម្ពោះពាណិជ្ជបរដ្ឋមន្ត្រីរាជការទេគឺសូមអើចូលរួមទាំងអស់គ្នាតែម្ដងក្រុមវិទ្យាលើកម្ពុជាសិលធម៌សង្គមនេះក៏មានគោលបំណងទីមទីឲ្យដាស់លែងអ្នកកម្ពុជាជាប់ឃុំដោយអយុត្តិធម៌ឬអ្នកជាប់ឃុំដោយសារការអនុវត្តសិទ្ធិសេរីភាពជំនលឋានក្នុងនោះក៏មានអ្នកច្បាប់ខ្មែរសញ្ជាតិអមេរិកកញ្ញាសេងធីរីនិងមេដឹកនាំសហជីពនៅណាហ្កាវលកញ្ញាឈឹមស៊ីថដែរ យុវតីវ័យជាង20ឆ្នាំកញ្ញាតូចស្រីនិចជាអ្នករស់នៅក្នុងភូមិពេញបានឆ្លៀតពេលចូលរួមធម៌មយិត្រានេះលើកឡើងថាធម៌មយិត្រាលើកកម្ពស់សិលធម៌សង្គមនេះគឺជាឱកាសឲ្យកញ្ញាជាយុវជនបានចូលរួមការងារសង្គមកញ្ញាបន្តថាអ្វីដែលកញ្ញាចង់បានគឺយុត្តិធម៌សម្រាប់ពលរដ្ឋគ្រប់គ្នាដោយពុំមានការរើសអើងនយោបាយកញ្ញាអំពាវនាវដល់យុវជនចំនួនក្រោយឲ្យក្លាហានធ្វើការងារសង្គម ដ <zanim speak to you anymore> <mit get home> ើម្បីជាប្រយោជន៍សម្រាប់មនុស្សគ្រប់គ្នានៅក្នុងសង្គមហើយការគម្រាមបង្ខំបើយើងគិតតែផ្លាច់អញ្ញាធមតាមផ្លាច់គេគម្រាមអញ្ចឹងយើងអាចជួយទៅដល់ប្រទេសជិតបានព្រោះប្រទេសជិតយើងនឹងຕ້ອງស្រាប់ហើយតាំងពីដើមមកបើមិនវាយក៏ចាត់ចងបើមិនចាត់ចងក៏គម្រាមគំហែងធ្វើបាតគ្រប់ខែនការដែលគេចង់ធ្វើបាតយើងអញ្ចឹងណាយើងចូលរួមមិនមែនថាយើងជាចៅផ្លន់ទីអីទេអានេះដើម្បី ជួយដល់ស្ទួយបពធអរិយធមនឹងជួយដល់ប្រទេសជាតិជួយដល់ទឹកដីបើទុបីជិធមយិត្រានេះដើម្បីសិលធមយុតិធមសង្គមសម្រាប់មន្ត្រីណែនាំពាកបកអំណាចលោកសុកអេសានវិញចាស់ទុកធមយិត្រានេះគឺជាការកេងចំណេញនយោបាយរបស់គណៈបកប្រឆាំងត្បិតអ្នកដឹកនាំធមយិត្រានេះគឺលោករងឈុនដែលលោកទើបប្រកាសចូលរួមនយោបាយជាមួយគណៈបកភ្លើងទៀន ហើយទានទាឲ្យលោកលែងមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំឆ្លើយតបនឹងការលើកឡើងបែបនេះប្រធានសហភាពសហជីពកម្ពុជានិងជាទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជលោករងជន់បញ្ជាក់ថាដោយសារតែសិលធម៌ធ្លាក់ចុះเติบតុលាការមិនអាចអនុវត្តទូននីតិរបស់ខ្លួននឹងកាត់សេចក្តីឲ្យបានត្រឹមត្រូវ។បើយើងនិយាយអំពីពីអនុយោបាយសូម្បីតែក្មេង ទៅតាមប្រសពចេញពីផ្ទៃម្ដាយយកស្រែកជុំងាក៏គេចាប់ទុកជានយោបាយដែរមានន័យថាក្មេងផ្ដាល់សញ្ញាដល់ម្ដាយថាខ្លួននឹងឃ្លានបើហើយតេតតងទៅនឹងផ្ញើសារឲ្យមានការដោះលែងអ្នកជាប់ខុំវេស្ការតេតតងទៅនឹងសិលធរដោយសារតែសង្គមយើងអត់មានសិលធរនឹងហើយបានចេះតែចាប់មនុស្សគ្មានកំហុសយកទៅដាក់ពន្ធនាគារបើសិនជា សាឡការក៏ដូចជាអ្នកមានអំណាចមានសិលធម៌ពួកពេលនោះពួកគាត់ទាំងអស់នោះក៏មិនត្រូវបានជាប់ពន្ធនាគារដែរដោយជាករណីកញ្ញាសេងធីរីកញ្ញាឈឹមស៊ីថោក្រុមតែប្រើប្រាស់សិទ្ធក្នុងការទៀងទារកដំណោះស្រាយពីក្រុមហ៊ុននាការវើពិតមែនថាធម្មយិត្រាដើម្បីលើកម្ពស់សិលធម៌សង្គមបានមិនចាប់ហើយក្តីសម្រាប់ក្រុមស្ត្រីអ្នកចូលរួមរំពឹងថាយុទ្ធនីយកម្មនេះ នឹងមិនបញ្ចប់ត្រឹមនេះដែរពួកគេត្រៀមខ្លួនចូលរួមសកម្មភាពនេះតទៅទៀតដោយជឿជាក់ថាសម្លេងរបស់ពួកគេនឹងបានដាស់បញ្ញៈស្មារតីពលរដ្ឋនៅក្នុងសង្គមនេះឲ្យងាកមองតាមດ້ານបញ្ហាសង្គមនិងចូលរួមកិច្ចការសង្គមដោយពួកគេដែរនាងខ្ញុំសុជីវិវិតឈូអាហ្ស៊ីសេរីភីរតនីវ៉ាស៊ីនតោនបានពាក់ព័ន្ធនិងក្បួនធំយុទ្ធ ra នេះដែរក្បួនធំយុទ្ធ ra លើកកម្ពស់ក្រមសីលធម៌សង្គម ដែលដឹកនាំដោយសមាគមគ្រូមួយរៀនកម្ពុជាអេក្រិចនៅថ្ងៃចុងក្រោយມັນបានធ្វើឡើងដោយរលុះនោះឡើយព្រោះក្រមអញ្ញាធមខេត្តពោធិ៍សាត់បានរៀបរៀងមិនអោយប្រជាពលរដ្ឋចូលរួមដង្ហែធម្មយុត្រានេះសមាគមគ្រូមួយរៀនចាត់តុកការរៀបរៀងប្រជាពលរដ្ឋមិនអោយចូលរួមដង្ហែធម្មយុត្រានេះគឺជាការរំលបសិទ្ធសេរីភាពបច្ចេកមតិនិងមានចេតនាបង្កពៀរភ័យខ្លាចដល់ប្រជាពលរដ្ឋដែលចង់ចូលរួមការងារសង្គមបាទលោកថាថៃមានសេចក្តីនៃការជុំវិញរឿងនេះ អាជ្ញាធរខេត្តពោធិ៍សាត់ប្រមាណ100អ្នកបានពង្រាយគ្នាឈោតតាមដងផ្លូវនិងព្យាយាមទប់ស្កាត់ក្បួនដង្ហែធម្មយិត្រាមួយកំណាត់ខាងក្រោយមិនអោយបន្តដង្ហែទៅកាន់រូបសំណាកអ្នកតាក្លឹងមឿងនៅខាងមុខសាលាប្រធម្មសិក្សាក្លឹងមឿងក្នុងភូមិស្វាយឥតឃុំសนามព្រះស្រុកបាកានអាជ្ញាធរលឹកខេត្តផលថាការខុតខៀងនេះដោយសារចំនួនអ្នកចូលរួមហែកក្បួនធម្មយិត្រាលើកំពស់សិលាធរសង្គមនៅថ្ងៃចុងក្រោយនេះមានចំនួនច្រើនលើសពីការអនុញ្ញាតរបស់กระทรวงមហាផ្ទៃដែលតម្រូវឲ្យមានអ្នកចូលរួមត្រឹមចំនួន50អ្នក ទោះបីជាយ៉ាងណាមិនមានការបះទង្គិចគ្នាដោយហឹង្សាណុទេហើយក្បួនធម្មយាត្រាដែលមានប្រជាពលរដ្ឋចូលរួមជាង200នាក់បានជំនះបន្តដំណើរធម្មយាត្រារហូតដល់រូបសំណាកអ្នកតាឃ្លាំងមឿងក្រោយពីក្បួននឹងហើយបានទៅដល់រូបសំណាកអ្នកតាឃ្លាំងមឿងមន្ត្រីនគរបាលនៅតែបន្តខត់មិនឲ្យប្រជាពលរដ្ឋមួយចំនួនបន្តចូលបរិវេណបូជនាអ្នកតាឃ្លាំងមឿងដើម្បីប្រពៃពិធីសាសនាឡើយបន្ថែមពីនេះក្រុមអាជ្ញាធរបានបិទផ្លូវមិនឲ្យអ្នកយកបាយសម្ឡង មកអោអ្នកធ្វើធម្មយិត្រាដែលកំពុងហេវហត់នោះទេលុះត្រាតែមានការតវ៉ាពីប្រជាពលរដ្ឋច្រើនទើបភិគីអញ្ញាធមយល់ព្រមឲ្យយកបាយសំឡោឲ្យអ្នកធ្វើធម្មយិត្រាពិសាជុំគ្នាប្រពលរដ្ឋម្នាក់ដែលចូលរួមនឹងហាយធម្មយិត្រានេះគឺលោកច័ន្ទសុផលយល់ឃើញថាក្រុមអញ្ញាធមហាក់ដូចជាមិនយល់ដំឡៃនៃការងារសង្គមនោះឡើយទើបរីរៀងប្រជាពលរដ្ឋមិនអោយចូលរួមនឹងហាយក្បួនធម្មយិត្រាបែបនេះខ្ញុំអត់ដឹងថាពួកគាត់ជាមន្ត្រីរដ្ឋាភិបាលគាត់ យកអ្វីយកមកគិតទេម្ដងថាគាត់ធ្វើការងាររាល់ថ្ងៃសម្រាប់តែបុគ្គលណាម្នាក់ទេព្រោះខ្ញុំគិតថាពួកគាត់មានចំណេះដឹងមានការងារធ្វើស្បថ្ងៃដោយសារតែកេជីវពររជិញបងជិញអត់ចង់ឲ្យពួកគាត់ធ្វើការងារបំពេញបុគ្គលណាម្នាក់ពួកគាត់ត្រូវតែបំពេញជីវពររអ្នកចូលរួមហ ਾਇ ក្បួនធម្មយត្ត្រាលឹកកំពស់សិលធម៌សង្គមនេះមានដូចជាប្រសង់គ្រូបង្រៀនសកម្មជនសង្គមសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សនិងប្រជាពររទូទៅ ព្រះសម្មោយអង្គដែលបាននិមន្តចូលរួមនឹងឯធម្មយុត្រាគ្រប់ទាំង7ថ្ងៃចាប់ពីរូបសំណាក់ដូនពេញក្នុងយុទ្ធនីភ្នំពេញមកដល់រូបសំណាក់អ្នកតាឃ្លាំងមឿងក្នុងខេត្តពោធិ៍សាត់គឺព្រះដេចព្រកុនសោយសាទមានទេរដិកាថាប្រាំងចូលរួមនឹងឯធម្មយុត្រានេះព្រោះចង់ឲ្យអ្នកនយោបាយចេះអធិស្ឫយឲ្យគ្នាដើម្បីជំឆប់ការប្រើប្រាស់ពីអាសម្ដីមិនសំរុំលើគ្នាទៅវិញទៅមកព្រះដេចព្រកុនបានថែមថានៅពេលដែលអ្នកនយោបាយស្អប់ខ្ពើមគ្នាមិនចេះសាមគ្គីគ្នានោះ នឹងមិនត្រឹមតែធ្វើឲ្យអ្នកនយោបាយបាត់បង់ក្តីសុខផ្ទាល់ខ្លួននោះទេប៉ុន្តែប្រជាពលរដ្ឋរាប់លានអ្នកក៏រងគ្រោះពីការធ្វើនយោបាយដោយយកគ្នាធ្វើជាស្រត្រនេះផងដែរការសន្តិធានាគ្នាការបញ្យោជគ្នាជាស្រត្រនេះជាតង្វូលល្អបំផុតជាផ្លុតកំណត់ល្អបំផុតរបស់អ្នកនយោបាយម្លោះហើយល្មមល្មមនយោបាយយល់ថាពេលដែលមានប៉ះតំកិចនឹងបញ្ហាអ្វីមួយឯង มันແມ່ນນະនយោបាយកំពូលកំពួររកគ្រោះថ្នាក់ទេប្រជាពរដ្ឋរាប់លានអ្នកដែលត្រូវគ្រោះថ្នាក់នៅរលបញ្ហាការវិវាទការបែកបាក់ដោយសារតែນະនយោបាយធ្ងន់ណាស់ចំណុចទាំងអស់ហ្នឹងលំមំកាយប្រែលំមំបន្តន់អេរយាបទដើម្បីដឹកនាំជាតិប្រជាពរដ្ឋផ្សេងទៀតក៏សុទ្ធតែមើលឃើញថាសិលធម៌ក្នុងសង្គមកម្ពុជាកំពុងធ្លាក់ចុះដុនដាបខ្លាំងរហូតធ្វើឲ្យបែកបាក់សាមគ្គីជាតិដោយសារតែນະនយោបាយកំពុងកាន់អំណាច តាមប្រភាសាអសុរុគគំរាមកំហែងនឹងតែងធ្វើទុកបុកម្នេញតាមរូបភាពផ្សេងផ្សេងទៅលើអ្នកដែលមាននិន្នាការផ្ទុយអ្នកចូលរួមធម្មយន្ត្រាភាសាដូចគ្នាទាមទារឲ្យរដ្ឋាភិបាលសັບថ្ងៃស្ដារប្រជាធិបតេយ្យនឹងការគោរពសិទ្ធិមនុស្សឲ្យស្របតាមរដ្ឋធម្មនុញ្ញហើយដោះលែងអ្នកជាប់ឃុំដោយសាររឿងនយោបាយឲ្យមានសេរីភាពឡើងវិញទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាអង់គ្លេសលោករងឆុនថ្លែងសារបတ်បញ្ចប់ធម្មយន្ត្រាថាលោកសោកស្ដាយចំពោះសកម្មភាពអង្គការធរារៀងមិនឲ្យប្រជាពលរដ្ឋ ចូលរួមនឹងហែលធម្មយិត្រាលើកកម្ពស់សិលធម៌សង្គមជាមួយគ្នានេះលោករងជំនុនលើកឡើងថាប្រជាពលរដ្ឋមិនត្រូវខ្លាចពីនយោបាយឡើយហើយត្រូវមានភាពក្លាហានដើម្បីការពារសិទ្ធិរបស់ខ្លួនលោកក៏ជំរុញឲ្យថ្នាក់ដឹកនាំប្រទេសអ្នកនយោបាយត្រូវមានសិលធម៌ខ្ពស់ដើម្បីធ្វើជាគំរូដល់យុវជនចំនួនក្រោយយើងនោមគ្នាខ្លាចអញ្ចឹងគេយកចំណុចហ្នឹងយកមកបន្លាយទៀតដូច្នេះយើងកុំខ្លាចពីនយោបាយ អនុលោមនឹងនយោបាយទីព្រោះយើងទាំងអស់គ្នាត្រេកបានច្បាប់រដ្ឋធម្មនុញ្ញធានាដូច្នេះគឺមានសិទ្ធិក្នុងការមកចូលរួមបរົບពិធីក្នុងការចូលរួមហាយបូនក្នុងការចូលរួមសម្រាប់ຈັດបោះឆ្នោតកាដានឹងហែកក្បួនធម្មយត្ត្រាដើម្បីលើកកម្ពស់សិលធម៌សង្គមដែលដឹកនាំដោយសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានចាប់ផ្ដើមតាំងពីថ្ងៃទី1ខែកុម្ភៈមក ហើយតែងប្រជុំនឹងឧបសគ្គនឹងការរៀបរៀងពីអាញាធោជាបន្តបន្តទៅតាមដងផ្លូវដូចជាຫາមិនឲ្យពួកគាត់ចូលសម្រាប់បរិភោគអាហារនឹងស្នាក់នៅពេលយប់នៅតាមវត្តអារាមសាលារៀនឬកន្លែងសាធារណៈជាដើមគบวนធម្មយុត្រាបានប็ดបញ្ចប់បន្ទាប់ពីទីប្រឹក្សាសមាគមក្រុមរៀនកម្ពុជាអេក្រិចលោករងឆុនថ្លែងសាររំលឹកឡើងវិញពីគោលបំណងនៃធម្មយុត្រានិងបួងសួងឲ្យប្រលឹងអ្នកតាគ្លៀងមឿងនិងប្រលឹងពុព ্য បរោះដែលបានពាក់លីជីវិតក្នុងពុព္ផหัสការពារប្រទេសជាតិ ឲ្យបន្តឥរិយាប័តមនយោបាយថ្នាក់ដឹកនាំប្រទេសនិងប្រជាពលរដ្ឋទូតទៅគ្រប់មកិច្ចការឲ្យចេះចែករំលែកក្តីស្រឡាញ់ឲ្យគ្នានឹងផ្ដោតការអັດសិស្រ័យឲ្យគ្នាដើម្បីកសាងចិត្តឲ្យរឹងមាំឡើងវិញខ្ញុំថាថៃ២ទីក្រុងមែលប៊នបាទលោកអ្នកនាងកញ្ញាជាទីមន្ត្រីពាក់ព័ន្ធនឹងសំណុំរឿងរបស់សកម្មជនកណបៈភ្លើងទីននៅតឡាកាឯនោះវិញស្លាវថោបាត់ដំបងដំកល់សាលក្រមផ្ដន់ទីទុះសកម្មជនកណបៈភ្លើងទីននៅខេត្តពោធិ៍សាត់២នាក់ឲ្យជាប់គុក២ឆ្នាំដដាល ពន្តែក្រមក្រសានឹងមន្ត្រីសិទ្ធិមនុស្សចាត់ទុកការសម្ដែងនេះថាជារឿងអយុត្តិធម៌សម្រាប់សកម្មជននយោបាយក្នុងសង្គមប្រជាធិបតេយ្យសេរីបាទភិរដ្ឋធានីវ៉ាសិនតុនលោកទីនសាការយារៀបការជុំវិញរឿងនេះប្រធានក្រមរក្សាជំនិមជំរះសាលោថោបាទដំបងបានសម្ដែងតង្កល់សារក្រមបណ្ឌិតទតូសកម្មជនគណៈបកភ្លឹងទីនគឺលោកអុកសៅវ៉ារិនកាលពីខែវិច្ឆិកាឆ្នាំ2022និងលោកឈួនឈឿងកាលពីថ្ងៃទី12មករា អចពន្ធនេគីម្នាក់ៗ២ឆ្នាំក្នុងសំណុំរឿងរៀបចំបញ្ជីដាក់ពាក្យប៉ះជនឆោលឈ្មោះរបស់ឆ្នោតជ្រើសរើសក្រុមប្រសាឃុំសង្កាត់អាណត្តិទី5ដែលចោតប្រកាន់ពីបទក្លែងបំលំឯកសារសាធរណៈក្រុមគ្រូសាចាត់តុកការសម្រាប់របស់ស្លាវធោខេត្តបាត់ដំបងថាជារឿងមិនធំត្រូវនិងអយុត្តិធម៌មិនអាចទទួលយកបានឡើយប្រពន្ធសកម្មជនកណបាក់ភ្លើងទៀនដល់កំពុងតែចាប់ឃុំលោកឈួនឈឿងគឺលោកស្រីជូឈឿន សកស្ដាយជាខ្លាំងចំពោះការដំកល់សាក្រមបណ្ដុំតទៅប្ដីលោកស្រីដែលគ្មានទុកគំហុសអ្វីនោះលោកស្រីຈັດត وق ការសម្អាតរបស់ទឡាកានេះគឺជារឿងអយុត្តិធម៌បំផុតទៀតពីសាលាដំងខេត្តដល់បង្រ្ហែងកាន់តែច្បាស់ថាប្រព័ន្ធទឡាកាមិនអាយក្រេតអ្នកស្រីអះអាងថាសាវនាកាកន្លងមកទឡាកាគ្មានផុសតាងច្បាប់ប្រកាន់ប្ដីលោកស្រីឡើយសម្បិតតែសាស្សៃដល់ចូលរួមបំភ្លឺនៅមុខទឡាកាក៏បានបញ្ជាក់ថាប្ដីលោកស្រីជាបុគ្គលស្អាតស្អំ ដោយតលាការមិនគួរណាសម្ដែងបែបនេះនោះទេទោះជិយាណាប្រពន្ធសកកម្មជិនកដាប៉ាភ្លឹងទីនរូបនេះឲ្យដឹងទៀតថាអ្នកស្រីនឹងបង្ដឹងប្រឆាំងសាលនៃការនេះទៅតលាការកំពូលទៀតដើម្បីស្វែងរកយុត្តិធម៌ជូនស្វាមី យើងអាប់នេះតោះគេជំអត្តឯកភាពអត់ចូលព្រមទេប្របដ័យឈាមឈានតោះកំហុសអីគេប្រស័កគ្មានខកអីទេតែអធិយតធិទៅគេមិនបាត់ព្រមទេពុំបានឲ្យបើថាកពុកឆយឆ្លាក់តូវខ្ញុំត្រឹងឯកភាពនេះគឺអត់មានកំហុសអីទេតែតាមនយោបាយនិងចេតផលនឹងស្រុកនេះគ្នាដែរកូនប្រុសកម្មជនគណៈប៉ភ្លើងទីនខេតពោធិ៍សាត់លោកអុកសាវរិនគឺលោកអុកសាវសុភិរា ប្រវត្តិសាស្ត្រអស្ចារ្យថាស្នំរឿងអាកព្ភរបស់โลกប្រសិនបើតឡាការបំពេញការងារដោយត្រឹមត្រូវនិងឥតលំអៀងនោះអាកព្ភរបស់โลกនឹងរួចផុតពីការចាប់ប្រកាន់ដោយលោកអាហាងថាអាកព្ភរបស់លោកមិនបានคล้ายម្លំឯកសារដោយការចាប់ប្រកាន់របស់តុលាការនោះឡើយលោកចិត្តទុកសិក្ដីសម្្រាច់របស់សាឡាធោបាត់ដំបងធ្វើឡើងដោយអាយុធធរខណៈគ្រូសាររបស់លោកកំពុងតរងຕົកលំបាក់ផ្លូវចិត្តជាពិសេសជីវភាពប្រចាំថ្ងៃក្រៅបាត់បង់មេគ្រូសារ ឯកសារបណ្ដុំនៃការជជែកប្រកបការលើពុកខ្ញុំវាជារឿងយុត្តិធម៌បាទហើយរហូតដល់កាត់ទោសពុកខ្ញុំមកជាប់ពន្ធនាគាររហូតដល់2ឆ្នាំចឹងតែគ្មានគំខោះថែមទាំងខំខ្លួនឲ្យឡើងទៅអូតូក៏មិនមានព័រមីនអីសម្រាប់ឲ្យក្រុមគ្រួសារបានដឹងថាដំណោះស្រាយនឹងត្រូវកោះលែងឬក៏លើកលែងអីយ៉ាងនេះគឺអត់មានឆ្លើយតបនឹងការលើកឡើងនេះអ្នកនំពៀកសាវថោបាត់ដំងអ្នកស្រីទៀងសម្បូ ប្រាប់វិធូអាស៊ីសរៃថាតុលាការបានអនុវត្តព្រំត្រូវតាមនីតិវិធីនិងពេលវេលាកំណត់នៅស្រីបញ្ជាក់ថាក្រោយពីចេញនៃការរួចហើយប្រសិនបើគ្រូសាលោកអុកសាវរិននិងលោកឈួនឈឿងមានសក្កិចិត្តចំពោះការសម្្រាច់ទាំងនោះពួកគេមានសិទ្ធិបដិសាកទៅតុលាការកំពូលបន្តទៀតបច្ចុប្បន្នមានសកម្មជនគណបកភ្លឹងទៀនខេត្តពោធិសាត់ចំនួន2នាក់កំពុងតែជាប់ពតនេគីគឺប៉ៃកជនក្រុមប្រសាខុមអនសាចំបក់ស្រុកក្រកកលោកអុកសាវរិន អ្នកប æk កជនមេឃុំជ្រៃស្ដុកស្រុកគនៀងលោកឈួនជឿងពួកគាត់ត្រូវបានអាជ្ញាធរខេត្តពោធិ៍សាត់ចាប់ឃុំឃ្លួនៅតាមខេមមានីឆ្នាំ2022ពាក់ព័ន្ធនឹងការរៀបចំបញ្ជីដាក់ប æk កជនចូលឈ្មោះរបស់ឆ្នាំតខុំសង្កាត់អាណត្តិទី5ក្រៃមកស្រត្តដំបងខេត្តនេះបានកាត់ទោសឲ្យពួកគាត់ជាប់ពន្ធនាគារម្នាក់ៗ២ឆ្នាំពីបទក្លែងបន្លំឯកសារសាធារណៈជំវិញនឹងរឿងនេះអ្នកខ្លាមើលការរំលោភសិទ្ធិមនុស្សនៅអង្គការសិទ្ធិមនុស្សលីកាដូប្រចាំនៅខេត្តពោធិ៍សាត់លោកចឹកចិត្តត្រា យល់ឃើញថាការសម្្រាច់របស់សាឡាអូតូបាត់ដំបងគឺជារឿងអាយុធធម៌សម្រាប់លោកឈួនឈឿងក្នុងលោកអុកសាវរិនដែលលោកអាហាងថាពួកគាត់ទាំងពីរអ្នកពុំបានប្រព្រឹត្តដោយការចោរប្រកាច់នោះឡើយលោកថាបប្អាយលើអងផោះតាំងនិងសាក់ស័យកន្លងមកការសម្្រាច់របស់ទឡាកាមិនសមហេតុផលក្នុងការបដិទទេទស្សកម្មជនទាំងពីរអ្នកនេះទេលោកចឹកចិត្តការអំពៀនាវដល់រដ្ឋាភិបាលត្រូវបើកលំហប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញ ដើម្បីឲ្យបរិយាកាសនយោបាយល្អមុនការបោះឆ្នោតនៅពេលខាងមុខព្រុគាត់ទទួលរងជិបអយុត្តិធម៌ដោយសារតែការចាត់ប្រក័ងឯណាមួយយើងនៅតែស្នើសុំឲ្យកលាការគួរតែធ្វើការស៊ើបឬកែដើម្បីរកស្ងាត់ហេតុនិងក៏ផុសតាងឲ្យបានចិត្តលាក់ទៅលើពួកគេថាតើពួកគេពិតជាទទួលរងនៅពីភេបអយុត្តិធម៌ពិតគាត់មែនអត់សហគមន៍ជាតិអន្តរជាតិជាពិសេសប្រទេសប្រក័ងនៅរបបលទ្ធិប្រជាធិបតេយ្យធំធំបានចាត់ទុករឿងក្តីក្តាមទាំងនេះ ការជការធ្វើទឹកបុកមនិញផែននយោបាយនឹងកលតោរដ្ឋាភិបាលលហុនសែនចំពោះការប្រើប្រាស់ប្រព័ន្ធទូឡាការដើម្បីបង្រក្រាបសម្លេងគណៈបកភ្លឿនទៀនដែលជាគណៈលេចធ្លោនឹងជ័យគូប្រកបរចែងជាមួយគណៈកណ្ដាលអំណាចសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាសអាណត្តិទី7ខាងមុខទន្ទឹមនឹងនេះពួកគេទៀមទីអរដ្ឋាភិបាលលហុនសែនដោះលែងសកម្មជនទាំងនេះជាបន្តនឹងអត់លក្ខខណ្ឌខ្ញុំទីនសាការីយ៉ាអស៊ីនសរីប្រធានទីវ៉ាស៊ីនតោន បាទលោកអ្នកនឹងកំពុងតាមដានស្ដាប់ការផ្សាយរបស់ Virtu Assisrey ពីរដ្ឋធានី Washington សហរដ្ឋអាមេរិកកម្មវិធីផ្សាយរបស់ Virtu Assisrey ផ្សាយដំណាលគ្នាតាមរយៈរលកធរការខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់រដតនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 9.39 MHz ស្មើនឹងកម្ពស់32ម៉ែត្រនិងប៉ុស SW 11.85 MHz ស្មើនឹងកំពស់25ម៉ែត្រពេលយុបចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស FW 9.39មេហ្គាហឺតស្មើនឹងកម្ពស់32ម៉ែត្រប៉ុស AW 11.88មេហ្គាហឺតស្មើនឹងកម្ពស់25ម៉ែត្រនិងប៉ុស FW 15.15មេហ្គាហឺតស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណ បានលោកនាយកកញ្ញាជាទីមន្ត្រីពាក់ព័ន្ធនឹងជំលោះដីធ្លីរបស់បជាសហគមន៍ជនជាតិដើមភាគតិចនៅខេត្តព្រះវិហារនៅវិញប្រជាសហគមន៍ជនជាតិដើមភាគតិចនៅខេត្តព្រះវិហារជាង30អ្នកនៅព្រឹកថ្ងៃទី7ខែកុម្ភៈបានប្រមូលផ្តុំគ្នាទាមទារអាជ្ញាធរដោះស្រាយវិវាទដីធ្លីពួកគាត់ឱ្យស្នើសុំអាជ្ញាធរកុំលូកដីដែលជាកម្មសិទ្ធិរបស់ពួកគាត់តែឱ្យក្រុមឈមញតាមអំពើច្បាប់សង្គមស៊ីវិលថាអាជ្ញាធរកัวតែដោះស្រាយរឿងនេះដោយយុត្តិធម៌ជាបន្ទាន់ ដើម្បីឲ្យប្រជាពលរដ្ឋអាចប្រកបមុខរបរលើដីស្រែរបស់ពួកគាត់បានឡើងវិញប្រជាសហគមន៍ជូនចិត្តដ ாம் ភៀតិចដែលមានចំនួនដីធ្លីជាង20គ្រួសារស្ថិតនៅភូមិស្រែព្រៀងខុំប្រមេសោកត្បាយមានជ័យពួកគាត់តស៊ូយកអាជ្ញាធរដោះស្រ័យវិវាទដីធ្លីឲ្យបានត្រឹមត្រូវហើយបញ្ឈប់ការធ្វើប្លង់រឹងលើដីកសិកម្មរបស់ពួកគាត់លក់ទៅឲ្យក្រុមហ៊ុនការលើកឡើងនេះក្រោយពីប្រជាសហគមន៍ជូនចិត្តដ ாம் ភៀតិចទាំងនោះបាននាំគ្នាជិះគោយន្ត ទៅជួបអាញាធោពពពួននៅសាឡាស្រុកត្បៃមានជ័យខេត្តព្រះវិហារដើម្បីទាមទាររោគដំណោះស្រាយឲ្យបានត្រឹមត្រូវជូនដល់ពូកាត់ផ្ទៃដីស្រុករបស់ប្រជាពលរដ្ឋដាអាញាធោពបានរុំលប់យកតលូកឲ្យក្រុមឈ្មោះនេះមានជាង20ហិកតាប្រជាពលរដ្ឋម្នាក់ដែលបានចូលរួមប្រជុំដោះស្រាយវិវាទដីធ្លីនេះគឺលោកស្រីសុកសមឿនប្រាប់បន្ទូអាស៊ីស្រីនៅថ្ងៃទី7កុម្ភៈថា លោកស្រីបានប្រមដោះដូរសំណងដាញ្ញាធោឲ្យដីផ្សេងជាធ្នូនិងដីដែលពួកគាត់អាស្រ័យផលបច្ចុប្បន្ននោះទេដោយសារតែពួកគាត់ចង់អាស្រ័យផលនៅលើដីចាស់នោះដែរលោកស្រីអះអាងថាអញ្ញាធោបានហាមពួកគាត់មិនឲ្យធ្វើស្រែចម្ការលើដីដែលពួកគាត់អាស្រ័យផលបច្ចុប្បន្នដោយសារអញ្ញាធោថាដីនោះមានម្ចាស់កម្មសិទ្ធិហើយនិងមានប្លង់រឹងត្រឹមត្រូវចំណែកលោកស្រីនិងពរោះដល់ដីទៀត មិនអាចអាស្រ័យផលលើដីនោះបន្តទៀតបានឡើយដោយសារពូមាន plong រឹងបើដីខ្ញុំបើខ្ញុំនៅខ្ញុំអាស្រ័យផលរហូតលោកគ្រូខ្ញុំនៅនឹងនោះស្រាច់អីស្រាច់ខ្ញុំអាស្រ័យផលរហូតខ្ញុំប្រាប់ឲ្យគេដែរគេថាបើខ្ញុំមិនអួយគេគេនឹងបណ្ដឹងឡើងតុលាការខ្ញុំថាលើកលើកទៅខ្ញុំអួយខ្ញុំអួយខ្ញុំអត់អួយទេលោកគ្រូថាគាត់រត់ដីឲ្យខ្ញុំខ្ញុំថាខ្ញុំមិនយកទេព្រោះដីចប់បើខ្ញុំដាស់ដូរទៅប៉ះស្វល់ដីបងប្អូនឆ្លោះគ្នាបងប្អូនបងឯងឈប់ចាំថាខ្ញុំយកដីខ្ញុំវិញខ្ញុំអត់អួយទេខ្ញុំថាអញ្ចឹងប្រជាសហគមន៍បន្តថា ដីស្រែចំការរបស់ប្រជាពលរដ្ឋជាង20ហិកតាដែលអាញ្ញាធរបានរំលោភយកនោះទៅឲ្យក្រុមឈ្មួញនោះស្ថិតនៅចំណុចភូមិស្រែព្រៀងស្រុកស្បាយមានជ័យប្រជាពលរដ្ឋបានអ្រស្រ័យផលនៅលើដីនោះអររយៈពេលជាង20ឆ្នាំមកហើយគឺចាប់តាំងពីឆ្នាំ2000ហើយអាញ្ញាធរបានលួចធ្វើប្លង់រឹងលក់ទៅឲ្យក្រុមឈ្មួញតាំងពីឆ្នាំ2012ពលរដ្ឋថាតាំងពីអាញ្ញាធរបានលួចធ្វើប្លង់រឹងលក់ទៅឲ្យក្រុមឈ្មួញមកពួកគាត់ពិបាកចូលធ្វើស្រែចំការនៅលើដីនោះ ចំណាយប្រជាពលរដ្ឋម្នាក់ទៀតរស់នៅភូមិប្រមេឃុំប្រមេសង្កាត់បាយមានជ័យដែលមានវិវាទដីធ្លីជាមួយនឹងក្រុមអញ្ញាធម៌នោះដែរគឺលោកថៃហ៊ឿនលើកឡើងថាលោកមានដីប្រមាណ40ម៉ែត្របួនជ្រុងប៉ុណ្ណោះដើម្បីដាំដំឡូងលក់បានថាវិការខ្លះយកគ្រប់កងជីវភាពប្រចាំថ្ងៃប៉ុន្តែអស់រយៈពេលជាង2ឆ្នាំមកនេះលោកពិបាកនៅក្នុងការធ្វើស្រែចម្ការលើដីនោះទៀតដោយសារតែអញ្ញាធម៌បានធ្វើប្លង់រឿងលើដីនោះលោកតើឲ្យក្រុមឈ្មោះ ទាំងដាលអាញាធោมันបានជូតដំណឹងដល់ពួកលោកជាមុននោះឡើយលោកទៅទូចសមអាញាធោថាគួរផ្ដាល់ដីទាំងនោះឲ្យពួកគាត់វិញដើម្បីប្រកបរបរចិញ្ចឹមជីវិតព្រោះដីនោះគាត់បានអាស្រ័យផលជាង20ឆ្នាំមកហើយ ਨੇ ញ <AUT1> <laughs> ុំចាំកុំអុយយោនៅអញ្ញាធយយោដៃញុំយោបានអីធ្វើនេះផ្ទះធ្វើអីដៃមលោផងចង់បានទុកធ្វើផ្ទះធ្វើអីតាមស្ដាប់ដំណងដំណអីមានដាច់ស្ឡាច់អីដែលញុំមិនឮមកប្រាប់ថាបើមិនដាក់ទៅលងដៃនេះមានដៃពីរហើយមានម្ចាស់ហើយដៃមានផ្កាទាំងមានខងណាដៃខ្ញុំញុំយូតនៅយូរណាស់ហើយចំនួនដៃធ្លីនៅស្រុកត្បៃមានជ័យខេត្តប្រវៀហិបន្តកើតមានជាបន្តបន្តឲ្យពិចារណា ជាប់ពាក់ព័ន្ធនឹងក្រុមអ្នកមានលុយមានអំណាចបានច្បាមយកដីប្រជាពលរដ្ឋជាជន់ជិះដើមភេទតិកគួយធ្វើជាកម្មសិទ្ធិរបស់ខ្លួនហើយអាញាធរតែងតែអះអាងប្រពៃជនរដ្ឋាដីនោះជាដីរបស់រដ្ឋជាក់ស្ដែងដូចជាក្រុមហ៊ុនឡានហ្វេងនិងក្រុមហ៊ុនបុតសម្ព័ន្ធមួយទៀតក្នុងចំណោមក្រុមហ៊ុនចំនួន4របស់ក្រុមហ៊ុនមេឈ្មោះក្រុមហ៊ុនហេងហ្វូដែលទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលលើផ្ទៃដីចំនួន40000ហិកតា តាំងពីឆ្នាំ2011សម្រាប់វិល័យកดำអំពៅនិងកៅស៊ូការវិល័យនេះបានបង្កផលប៉ះពាល់លើដីរបស់ប្រជាពលរដ្ឋជុំជិតដើមភេតិចគួយរពាន់ហតតាដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពលរដ្ឋរហូតដល់បច្ចុប្បន្នដោយពុំមានសំណងសមរម្យនោះឡើយជុំវិញរឿងនេះវិទ្យុអសីស្រីនៅពុំតនអាយតតងអភិបាលសោកត្បៃមិញជ័យលោកទុតសុភ័ណ្ឌនិងអភិបាលរងខេត្តលោកអង្គវុធី តាមបេអត្ថាធិប្បាយជុំវិញរឿងនេះបានទេនៅថ្ងៃទី7ខែកុម្ភៈដែលត្រូវបានសារហៅចូលចារដងតែពុំមានអ្នកទទួលជុំវិញរឿងនេះអ្នកនាំពាក្យសមាគមអាត់ហុកលោកសឹងសានការណាសង្កេតឃើញថាអរិយៈពេលជាច្រើនឆ្នាំមកនេះប្រជាពលរដ្ឋជួនជាតិដើមភេតតិចតែតៃតារោងការរំលោភបំភៀនពីសํานះអាជ្ញាធរនិងក្រុមអ្នកមានលុយមានអំណាចដែលព្យាយាមច្បាមយកដីរបស់ពលរដ្ឋ លោកបន្តថាអាញាធរគួរតែស្វែងរកដំណោះស្រាយមួយសំរុំជួនអស់ពូគាត់ហើយត្រូវបង្កើតគណៈកម្មការអេកេរិកមួយវិយដំណ ্লাই អំពីផាស់បាស់ពល់លើប្រជាពលរដ្ឋ data អាញាធរមិនត្រូវឈិតឱកាសកេងប្រវញ្ញដេកធ្លីរបស់ប្រជាពលរដ្ឋតាមតែអំពើចិត្តនោះទេ ដែលតាមអាជ្ញាខាងគមវិទ្យាទីតិចយើងគឺគាត់មិនសឹកជាមានការយល់ដឹងឬក៏ចំណេះដឹងអ្វីទេហើយច្រានតែតែរងគ្រោះរស្ដាតែបញ្ហាដេនក្លីឯងអញ្ចឹងហើយយើងមកឲ្យខាងអាជ្ញាពលគួរតែមានការផលិតមើលក្នុងការសម្លេងនេះធ្វើយ៉ាងណារបរបស់នោះស្រាយជូនខាងពជាបរដ្ឋវិជនជីវរដ្ឋវិជនជីវទីតិចនោះនឹងផ្ដល់វិធិការជួយគាត់ឲ្យហ្នឹងណាបាទ អស់រយៈពេលជាង10ឆ្នាំមកនេះប្រជាសហគមន៍ជន់ចិត្តដើមភៀតតិគុយបានព្យាយាមស្វែងរកកិច្ចអន្តរាគមស្ទើគ្រប់ស្ថាប័នដោយសង្គមថានឹងមានដំណោះស្រាយដល់ពួកគាត់ដែលជាជន់ចិត្តដើមភៀតតិចនៅស្រុកត្បៃមិញជ័យប៉ុន្តែផ្ទុយទៅវិញបែជាមិនមានដំណោះស្រាយណាមួយជួយដល់ពួកគាត់ឡើយខណៈអាជ្ញាធរខុសនៅតែបន្តរុំលបយកដីធ្លីរបស់ពួកគាត់លក់ទៅឲ្យក្រុមហ៊ុននិងក្រុមឈ្មួញពង្រីកផ្ទៃដីអាជីវកម្មដើម្បីផលប្រយោជន៍របស់ពួកគេ បាទពាក់ព័ន្ធនឹងបញ្ហាដេតលីនេះដែរនៅខេត្តសៀមរាបឯនោះវិញកសិករជាង1000គ្រួសារនៅខេត្តសៀមរាបអំពីវនៃអាញាធរពលលឿងកាត់ឆ្កាវដំបាន3នៃបឹងទលេសាបជួនពួកគាត់អាស្រ័យផលកសិកម្មចិញ្ចឹមជីវិតអ្នកភូមិខ្លះអន់ចិត្តនឹងអាញាធរថាឬអើងនឹងនយោបាយទៅពុនយឺពេលដោះស្រាយបញ្ហានេះបាទពីរដ្ឋាភិបាលវ៉ាសនតុនលោកសនចារដ្ឋាមានស្គរឯកការអំពីរឿងនេះកសិករតានៃភូមិចំនួន4គឺភូមិខុនមុខ ភូមិត្រពាំងតឹមភូមិកូទ្លោកនិងភូមិច្រេះស្រុកប្រសាបាគងនៅខេត្តសិំរាបនៅតែតទៅតឹងរងចាំវិធានការកាត់ឈើដីដំរំ3នៃបឹងតលេសាបជួនដល់ประกาศរ៉ៃផងស្របតាមការសន្យារបស់នយោបាយរំដីហ៊ុនសែនកសិករនៅភូមិកូទ្លោកឃុំសដែកលោកសុងសាទប្រតិវិជ្ជាអេស៊ីសេរីថ្ងៃទី7ខែកុម្ភៈថាលោកបានធ្វើកសកម្មដំរំ3ចាប់ពីឆ្នាំ1952ដើម្បីជញ្ជុំជីវិតក៏ប៉ុន្តែរយៈពេល10ឆ្នាំចុងក្រោយនេះ អញ្យតថោតាមខមក៏មិនឲធ្វើខ្សែលើដីរបស់ខ្លួនហើយមានបញ្ហាជាច្រើនទៀតដែលពាក់ព័ន្ធពិបាកចូលធ្វើខ្សែលើដីរបស់ខ្លួនលោកថាការបញ្ជាពេលម្តងខ្សែបញ្ហានេះធ្វើឲ្យអ្នកភូមិដីមិនលក់คล้ายៗអញ្យតថោហាមខមមិនឲធ្វើខ្សែហើយភ័យខ្លាចអញ្យតថោចាប់ខ្លួននៅពេលជួសខ្សែលើដីរបស់ខ្លួនកើតมันប្រုံးខៀលឲ្យគេគេមានក៏ថោរបាក់ហើយប្រាប់ឲ្យអ្នកនៅផ្នែកខាងក្រោមហ្នឹងវាសង្ឃឹមទៅលើខ្សែប្រាំងស្រង់ត្រង់បើករណាមើលអត់មានខ្សែប្រាំងគឺដឹងថាអត់មានជ្រៅហូបបដោ លោកសង្សានបំផាមថាកសិករជី1000គ្រួសារមានជីវភាពបង្ប៉ៃលូកាធ្វើកសកម្មតំបន់3នៅរដូវប្រាំងហើយពួកគាត់តាំងជួឋារសាការពីព្រៃលេតឹកតាមមំរាមរបស់អញ្ញាធមលោកថាប្រွားនៅឃុំដតៃអញ្ញាធមបានកាត់ជ្រៀវដីតំបន់3ជួនដល់អ្នកភូមិមកស្រែផលរួយអស់ហើយនៅសល់តែឃុំសណាច់មួយតែប៉ុណ្ណោះលោកបញ្ជាក់ថាអ្នកភូមិក្នុងឃុំសណាច់ស្របជី1000គ្រួសារមានដីចន្លោះពីកន្លះហិកតាដល់ជាង5មេតាដែលបង្កកំ encan ផលយូយាមកហើយដែលអញ្ញាធមមិនតាន់កាត់ជ្រៀវ វិទ្យុអាស៊ីសេរីមិនតាន់អាចតតងសំកបបំភ្លឺរនេះពីអ្នកនំពាកកសូនដែនដីលោកសេងលូតបានលាយទេនៅថ្ងៃទី7ខែកុម្ភៈដោយទូរិស័ពហៅចូលច្រានដងទៅគ្មានអ្នកលើកចំណែកប្រហែលខែសំរៀបលោកទាសិហាក៏វិទ្យុអាស៊ីសេរីមិនតាន់អាចតតងបានដែរអតីតអាមេខុមកណៃលោកខំលឿប្រាប់វិទ្យុអាស៊ីសេរីថាញាធោចំនួនត្រាជាតិធ្លាប់សន្យាកាលពីឆ្នាំ2022ថានឹងដោះស្រាយបញ្ហានេះដោយជពពីនតិតាំងចាស់ដែរដើម្បីប្រមូលព័ត៌មាន នៅសម្រាប់ការជួយដីតំបន់3ជួននៅភូមិលោកទទួលស្គាល់ឋានៈភូមិជាច្រាមបានស្រ័យផលមិនឆ្នាំ1979ហើយประกត់ពឹងផ្អែកលផលកសកម្មដើម្បីជិងជំជីវិតប្រសមាញ្ញាធូបលឿនការកាត់ជ្រៀវនិងសម្រាប់បញ្ហាជីវភាពពូកដែរ បានកាលយើងនឹងស្ដតស្គមការភាសាជាតិខ្ញុំបាននិយាយថាតលប់នេះវាកើតឡើងពីឆ្នាំ53ឆ្នាំ53ឆ្នាំ62នោះអត់មានត្រឹមថ្មីទេហើយការធ្វើនេះគឺធ្វើទៅតាមលំនៅជាក់ទេអត់មានបានឧក្យវិញទេបើមកនិយាយថាយើងរករៀនខ្ញុំហៅថាឲ្យលោកឲ្យមើលផែនទីទាំងអស់ទៅអ្នកភូមិកុកធ្លក់ស៊ើបដឹងថាអាញាធូររែកកាត់ជឿត្បន់3 ដោយសារបុរៈក្នុងឃុំច្រានលើកមានឥទ្ធិពលក្នុងការគ្រប់គ្រងគណបកប្រជាងអ្នកភូមិរំលឹកថាក្នុងពេលខោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ការពីឆ្នាំ2022បុរៈក្នុងឃុំនេះរាប់ពាន់បានហើយក្បួនខោសនាគណបកភ្លឹងទៀងធ្វើអាញាធទូលមិនស្បាយចិត្តតការពីចុងខែតុលាឆ្នាំ2022លោករដ្ឋមន្ត្រីហ៊ុនសែនបានសន្យាចំពោះមុខប្រវត្តថានឹងបញ្ជាទៅរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីលុចជាសភារាឲ្យរៀបចំកាត់ជ្រឿដីរបង3នៃបឹងទន្លេសាបជូនដល់ប្រជាអសរ័យផលរីរងនៅដើមឆ្នាំ2023 លោកទតទស្សន៍ស្គាល់ស្ថានភាពភូមិខ្លះបៅរនៅតំបន់បឹងទលេសាបច្រើនចំណោមមហាស្របពេលរដ្ឋវិបាកបានស្បាយដកហូតដៃបឹងទលេសាបមួយចំនួនពីអ្នកមានអំណាចឬជនខលខូចដែលកាប់ទន្ទ្រានខុសច្បាប់តំបន់3ខ្លះកាត់ចេញមកធានតំបន់2តំបន់2ខ្លះកាត់មកធានតំបន់1ក្រុមបានធ្វើការណែនាំឲ្យឯអេដាមឧបនាយករដ្ឋមន្ត្រីឈ្មោះសបារ៉ានឹងធ្វើកិច្ចការនេះដូចក្នុងบណ្ដាខេត្តនិងអាជ្ញាធរពាក់ព័ន្ធតើនេះគឺជាការដោះស្រាយដើម្បីឲ្យវិជីវៈព័ត៌ជើងមានស្ថិរភាព នៅក្នុងការកសាងជីវភាពប្រុសទៅជុំវេលានេះប្រធានចំរងរដ្ឋាភិបាលដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងគឹមអេងជុលថាញាធធំនឹងគូបញ្ជាពេលដោះស្រាយបញ្ហានេះជូនដល់ប្រជាទេដោយសារវាប៉ះពាល់ដល់ជីវភាពរបស់ប្រជាគាត់លោកសនញ្ញាធំពលឹងការដោះស្រាយបញ្ហានេះដែលម្រើអង្គនៅនឹងនៃការនយោបាយ ការជឿនដីត្រូវតែធ្វើឡើងដោយស្មារភាពដោយយុត្តិធម៌សម្រាប់ជីវបរិប័នគ្រប់រូបបាទខ្ញុំថាបើសិនជាការធ្វើឡើងដោយមាននានាកានយោបាយឬក៏ដោយសារតាមានការរើសអើងណាមួយនោះគឺជារឿងដែលទ ույ លវិច្បាប់ហើយជីវបរិប័ននឹងមានទំនុកចិត្តទៅលើអញ្ញាធម៌តលពីខៅសភាឆ្នាំ2022នាយករដ្ឋមន្ត្រីហ៊ុនសែនបានជឿស្ថាប័នពាក្យប៉ុនសិក្សានឹងការសម្រូបប្រទេសបង់តលិសា ដើម្បីកាត់ជ្រៀតដីជូនដល់ប្រាស័យផលតាមរូបមន្តស្បែកខ្លាហើយប្រកាសប្រជាជនច្បពកលមានលុយមានអំណាចដែលទន្ទ្រានយកដីបងតលេសាប់ធ្វើជាកម្មសិទ្ធិលោកបានមានជាស្ថាប័នពពព័ន្ធចុះទៅស្កាបបលមឺទន្ទ្រានដីព្រៃល َيْ តឹកហើយដកហូតដីព្រៃល َيْ តឹករອບខ្សែតាពីជនខើខូចនិងប្រកលមានអំណាចក៏ប៉ុន្តែប្រវត្តិនឹងសង្គមស៊ីវិលមិនឃើញថាវិធីនានាការនេះធ្វើឡើងបានតែមួយរយៈពេលខ្លីប៉ុណ្ណោះហើយការអភិវឌ្ឍច្បាប់មួយក្រុមចងត្រួយដោយសារអ្នកទន្ទ្រានដីព្រៃល َيْ តឹកភេចច្រើនជាប្រកលមានលុយមានអំណាច ដាស្និទ្ធនឹងគណៈបកប្រជាជនកម្ពុជាខ្ញុំសុនចររថាវិទ្យូអេស៊ីសរៃរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនាងកញ្ញាចទីមត្រីពាក់ព័ន្ធនឹងការប្រកួតកីឡាស៊ីហ្គេមនៅវិញស្របពេលដែលការប្រកួតកីឡាស៊ីហ្គេមអាស៊ានបារ៉ាហ្គេមជិតឈានចូលមកដល់ក្រុមមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកតាមដានด้านសង្គមបារម្ភថាការផ្សព្វផ្សាយពីនិជ្ជកម្មគ្រឿងស្រវឹងនៅក្នុងអំឡុងពេលនេះនឹងធ្វើឲ្យគុណតម្លៃ នឹងកិត្តិយសប្រទេសកម្ពុជាអັບអោននៅក្នុងឆាករំបွန်នៅអន្តរជាតិជាមិនខានបាទអ្នកស្រីម៉ៅសុធានីរៀបការលម្អិតអំពីរឿងនេះពីរដ្ឋធានីវ៉ាស៊ីនតោន ការបោះឆ្នោតឆ្លាក់ជាតិកន្តខិតចិត្តមកដល់ពលករខ្មែរក្នុងសកម្មជនគណៈបកភ្លើងទៀនដែលធ្វើចំណាកស្រុកនៅប្រទេសថៃលើកឡើងថាពួកគេនឹងទៅប្រទេសកម្ពុជាវិញដើម្បីចូលរួមការបោះឆ្នោតរបស់តើពួកគេเมื่อឃើញថាក្រោមការដឹកនាំរបស់គណៈបកកាន់អំណាចកំពុងតែឈួតរករការដឹកនាំបែបផ្តាច់ការនិងបពពួកនិយម សកម្មជនគណបកភ្លើងទៀនម្នេដែលភៀសខ្លួនទៅប្រទេសថៃហើយបច្ចុប្បន្នចូលរួមជីវភាពនយោបាយជាមួយគណបកភ្លើងទៀនលោកឆន់សុខឿនប្រធានប្រជាស៊ីស្រីនៅថ្ងៃទី4ខែកុម្ភៈថាលោកនិងវត្ត្រឡប់ទៅកម្ពុជាវិញក្នុងពេលឆាប់ៗដើម្បីចូលរួមការបោះឆ្នោតបសិនជារដ្ឋាភិបាលលោកហ៊ុនសែនមិនមានការរដ្ឋបတ်ដល់រូបលោក កម្មជនរូបនេះអះអាងថាការចូលរួមរបស់ឆ្នោតរបស់ប្រជាពលរដ្ឋគឺជារឿងសំខាន់ក្នុងការផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំចំពោះទៅរកការអភិវឌ្ឍនិងការស្ដារឡើងវិញនៃរបបប្រជាធិបតេយ្យនៅកម្ពុជាលោកបើឃើញថាក្រមការដឹកនាំរបស់គណៈបកកាន់អំណាចដែលមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺកំពុងដឹកនាំបែបប្រដັດការនិងបពួកនយម គ <mí> ឺបងប្អូនសកម្មជនក៏ដូចជាបងប្អូនគណៈកមួយចំនួនធំដែលគាត់មានវិការតាមខ្លួនឬក៏មានបញ្ហាប្រឈមជាមួយអាធោគឺពួកគាត់នឹងវល់ត្រឡប់ទៅបោះឆ្នោតនៅថ្ងៃទី23កក្កដាឆ្នាំនេះច្បាប់លំហបើជាធិបតីលំហវិជិត្រសត្វស្រីទុហុប៉ិទ្ធប្រកាសតាមរដ្ឋធម្មនុញ្ញម៉ែនខ្ញុំនឹងចូលរួមបាទខ្ញុំនឹងចូលរួមនៅថ្ងៃ23កក្កដាហ្នឹង ការពីពេលថ្មីៗនេះសន្តោពជាធិបតេយ្យឆ្នាំ2022ដែលទើបនឹងចេញផ្សាយដោយអង្គការស៊ើបអង្កេតសេដ្ឋកិច្ចដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបង្ហាញថាកម្ពុជានៅតែបន្តជាប់ឈ្មោះជាប្រទេសមានរបបដឹកនាំតាមបែបដ iktator ក្នុងចំណោម167ប្រទេសនៅលើសកលលោកដែលសាធារណជននិយមរដ្ឋមន្ត្រីហ៊ុនសែនបានបើកយុទ្ធនាការកួះរំលើងប្រជាធិបតេយ្យតាមរយៈការរំលាយគណបក្សប្រជាជាតិ nlmun កាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6សម្តែងគ្នានេះដែរបរិបវណៈទៀតដែលជាបុលកលនិងជាសកម្មជនប៉ាក់ភ្លើងទៀនរស់នៅទីក្រុងបាងកកប្រទេសថៃគឺលោកប៉ែនបន្ថននាយកថាបរតររព័ន្ធអ្នកដែលធ្វើការនៅក្នុងប្រទេសថៃភ្នាក់ងារច្រានគឺជាអ្នកគណត្រូលគណៈប៉ាក់ភ្លើងទៀនដូចជាពួកគេនឹងតជួមការបោះឆ្នោត ចំណែកដល់លោកប៉ាន់បន្ថនហាក់មានសង្គមតិចតួចដែលអាចធ្វើត្រឡប់ទៅចូលរួមការបោះឆ្នោតនៅកម្ពុជាពីព្រោះលោកបារម្ភពីសវត្ថិភាពដែលខ្លាចអាជ្ញាធរចាប់ខ្លួនຕົວយ៉ាងណាលោកតិចតួចអភិជនរដ្ឋដែលធ្វើការនៅប្រទេសថៃនាំគ្នាទៅចូលរួមការបោះឆ្នោតឲ្យបានឆ្នើមដើម្បីផ្លាស់ប្ដូរមេដឹកនាំដោយសន្តិវិធីហើយលោកក៏ស្នើដល់មេដឹកនាំឲ្យបានជាប់ឆ្នោតដោយសារការគ្រប់គ្រងពីសํานាក់ប្រជាពលរដ្ឋគប៣បំរើផលប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវហើយលុបបំភ្លៃ อำเภอปกរลุยនិងបញ្ឈប់ការលៀបព័អាក្លៀជុំវិញរឿងនេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានលើកឡើងថារដ្ឋាភិបាលស្វះគុំជាបរតដែលធ្វើការនៅក្រៅប្រទេសនិងក្នុងប្រទេសដោយមានការលើកឡើងនោះទេក្នុងការបោះឆ្នោតឆ្នាំ2023នេះលោកបានត្អូញថាចំពោះ pol กរដែលមាននិន្នាការជាមួយគណៈបកក្រៅរដ្ឋាភិបាលក៏មានសិទ្ធិពេញលេញក្នុងការចូលរួមការបោះឆ្នោត ដោយពុំមានការហាមឃាត់ឬការចាប់ខ្លួននោះឡើយបើសិនជាអ្នកទាំងនោះមិនមានបំរាមពីតឡាការឬក៏ធ្វើខុសគោលការណ៍ច្បាប់សម្ដេចតែគាត់មានសកម្មភាពណាមួយដែលវាផ្ទុយនឹងការហាមប្រាមរបស់ច្បាប់ហ្នឹងណានឹងការអ្វីដែលជាអំពើងងឹតរបស់យូរ៉ុបមិនត្រូវហ្នឹងក៏សូមអើដែរចេញពីសកម្មភាពរបស់ដែលសំរងទីដែលជាមេរៀមតាមអំពើងងឹតឲ្យបដួលរំលំរដ្ឋាភិបាល ຝ່າຍតបតទៅលោកໄផិសុផាន់ប្រកាសស្វាកົມក្ដីក៏អ្នកវិភេមកឃើញថាសកម្មជនបពបញ្ឆັງនៅតែបារម្ភពីសវត្ថភាពនៃសារដ្ឋភិបាលមិនតាន់ស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញនៅឡើយជាពិសេសថ្មីថ្មីនេះគណៈបកកណ្ដំអាជ្ញាបានដាក់ចេញផែនការតាមកំតិតនិងធ្វើຕົកបំលែងអ្នកប្រឆាំងជាបន្តបន្ទាប់ដោយជិការបង្ងដាក់ពុននីកានិងរៀបអូសទ្របសម្បត្តិជាដើម ជុំវិញរឿងនេះដែរអ្នកនាំពាក្យសមាគមអាត60លោកសង្កានករណីនេះឃើញថាដើម្បីផ្ដាល់ការចុះទុកចិត្តរបស់រដ្ឋាភិបាលក្នុងការបោកអពរ្រត់ឬពលករនៅក្រៅប្រទេសអាចមានលទ្ធភាពចូលរួមការបោះឆ្នោតដោយសេរីត្រឹមត្រូវលុះត្រាតែរដ្ឋាភិបាលត្រូវធានានូវស្ថិរភាពនយោបាយឲ្យបានល្អ lang វិញហើយបញ្ឈប់ការធ្វើទុកបុកម្នេញមកលើប្រប្រឆាំងនិងគោរពស្មារតីរដ្ឋធម្មនុញ្ញឲ្យបានត្រឹមត្រូវ lang វិញ អឺស្ថាប័នព ਿਆ ពួនទាំងអស់ជាពិសេសខាងស្ថាប័នដែលអនុវត្តលើប្រព័ន្ធយុតិធ៌គួរតែមានការត្រួតពិនិត្យនោះក្នុងអ្នកដែលក compong <coughs> ជាប់ឃុំបច្ចុប្បន្នជាពិសេសអ្នកទោសមនសការសកម្មជននយោបាយនានាដែល compong ជាប់ឃុំហ្នឹងគួរតែមានការអឺទម្លាក់ចោលនៅការចោតប្រក័នហើយដោះលែងពួកគេឲ្យមានសេរីភាពជាមុនចឹងអ្នកខាងក្រៅច្បាស់ណាស់គេលែងមានការភ័យខ្លាចហើយគេអាចចូលមកអនុវត្តនៅសិទ្ធិសេរីភាពប៉ះគេដោយគ្មានការប្រយុទ្ធបរំ អ្នកខ្លំមើលបញ្ហានយោបាយក្នុងពលករចំណាក់ស្រុកភ ieck ច្រើនបារម្ភពីស្ថានភាពនយោបាយនៅកម្ពុជាខណៈដែលអ្នកកម្មាណំងាយព្យាយាមប្រាប្រាស់អំណាចរបស់ខ្លួនតាមកំចាត់របបប្រឆាំងដែលមានកម្លាំងខ្សោយជាងខ្លួនពួកគាត់ចង់ឃើញអ្នកនយោបាយដោះស្រាយបញ្ហាតាមរយៈការជជែកគ្នាដើម្បីផលប្រយោជន៍ជាតិជាជាងផលប្រយោជន៍បុគ្គលចា៎នាងខ្ញុំម៉ៃសុធានីវិជ្ជាអសិស្រ័យប្រតិធានី Washington បាទលោកអ្នកកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងកោតក្រនាគាវលដោះវិញក្រមកោតក្រនាគាវលប្រមាណ100នាក់បន្តធ្វើកោតកម្មអាហង្សាដើម្បីទីមទីឲ្យថការក្រមហ៊ុននាគាវលដោះស្រាយវិវាទកាងារដែលជាប់គាំងអស់រយៈពេលជាង1ខែមកហើយនេះពួកគេបានចូលតម្រៀបជួរគ្នាក្រោមកំណៅថ្ងៃនៅខាងមុខក្រុមហ៊ុននាគាវល2នៅក្បែររដ្ឋសភានិងក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែន កេះស្លៀបពាក់ជ្រោះពណ៌ដោយអ្នកក្លាស់ដៃកាន់បដាមានរូបភាពផ្សេងផ្សេងស្នើឲដោះលែងមេសហជីពកញ្ញាឈឹមស៊ីធនឹងមានរូបម្ចាស់ភិយហ៊ុនធំៗរបស់ Nagawal និងរូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងជាមួយគ្នានេះកូតតក Visco បន្លឺសំឡេងដោយមានឧបករណ៍បំពងសំឡេងស្រែកទាមទារឲ្យក្រុមហ៊ុនដោះស្រ័យជូនកម្មកកនិងគំលៀបពួរពួកគេរថាកំពុងធ្វើរឿងនយោបាយ តំណាងគូតកោនាការវើគឺលោកស្រីសុករតនាថ្លែងថាការតវ៉ានេះដោយសារតែក្រុមហ៊ុននាការវើមិនដោះស្រាយវិវាទការងារជួយពួកគាត់លោកស្រីស្នាដៅរតថាភិបាលអាចជួយស្វែងរកតំណោះស្រាយជូនកម្មកោឲ្យបានឆាប់រហ័សព្រោះវិវាទការងារនេះគឺអស់បន្លាយពីរជាងមួយឆ្នាំទៅហើយ ខ្ញុំនៅតស៊ូរហងាយគឺខ្ញុំតស៊ូដើម្បីសាជីវកម្មឱសថជីវកម្មក៏ក៏តស៊ូដើម្បីយើងឆ័យយើងគឺជាគាត់គាត់គឺជាយើងតែប៉ុណ្ណឹងហើយឲ្យខ្ញុំអត់ដែរបោះបង់ក៏ចោលតែពួកខ្ញុំនៅក្រៅហ្នឹងខ្ញុំតស៊ូដើម្បីទាមទារឲ្យណាការវើលចេញមកដោះស្រ័យដើម្បីឲ្យគេទម្លាក់បោះចោលទៅលើគាត់ទៅលើឋានតំណំជាជាជាសកម្មជនទាំងអស់ហើយចំពោះគាត់គឺខ្ញុំមានការនឹករលឹកគាត់ខ្លាំងមែនទែនបងក្រុមគឧតកណ៍ណាការវើលនៅតែរាជសារជាមូលទៀមទាបីចំណុចរួមមាន តម្លាក់បត់ចោតលើសហជីព Nagaworld ទទួលយកតំណែងសហជីព Nagaworld ឲ្យចូលធ្វើការវិញនិងទូទាត់ប្រាក់សំណងឲ្យបានត្រឹមត្រូវតាមច្បាប់ស្តីពីការងារបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនិងចំនួនរបស់ក្រុមកម្មការនេះដែរ សហជីពស so ្នើយ៉ាងទទូចដល់ក្រសួងការងារឲ្យពនលឿនអន្តរាគមន៍ដោះស្រាយវិវាទការងារនៅរោងចក្រ Cambo Handsome ស្ថិតនៅសង្កាត់ចោមចៅខណ្ឌពោសានជ័យរាជធានីភ្នំពេញប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនមានប្រសាសន៍ថាក្រុមកម្មកតាទីមទីឲ្យភិកីនយោជកដោះស្រាយសំណងទៅតាមច្បាប់ឲ្យរੂចរាល់សិនប្រសិនបើរចចង់យកកម្មកតាថ្មីចូលធ្វើការឬក៏ចង់យកសម្ភារៈចិញ្ចឹមពីរោងចក្រ លោកថានយោជកទៅទូទាត់ឲ្យគណៈកម្មការទៅតាមច្បាប់ពីព្រោះពួកគាត់បានធ្វើការងារក្នុងរោងចក្រនេះជាយូរឆ្នាំមកហើយហើយក្រសួងកាងារក៏ត្រូវអន្តរាគមន៍រោគដំណោះស្រាយឲ្យគណៈកម្មការផងដែរការអំពាវនាវនេះរបស់សហជីពនេះគឺនៅក្រៅពេលគណៈកម្មការរោងចក្រខេមបូ ჰ ែនសាំជាង300នាក់បាននាំគ្នាប្រមូលផ្តុំតវ៉ាកាលពីព្រឹកថ្ងៃទី7ខែកុម្ភៈ ដើម្បីកុំអោយរោងចក្របើកទ្វារទទួលយកកម្មករថ្មីឲ្យចូលធ្វើការពីព្រោះពវិជ្ជាការងារមិនតวนត្រូវបានដោះស្រាយបញ្ចប់នៅឡើយវិទ្យុអសីស្រីនៅពុំតวนអាចតាកតោកដំណាងរោងចក្រខេមបូហែនសាំនិងណែនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសាកសួររឿងនេះបានទេកាលពីយប់ថ្ងៃទី7ខែកុម្ភៈរោងចក្រខេមបូហែនសាំជារោងចក្រផលិតសម្ភារបំភ័កនិងមានម្ចាស់ជាជនជាតិកូរ៉េខាងត្បូងរោងចក្រនេះមានកម្មករជាង1700នាក់ រោងចក្របានប្រកាសបិទអាជីវកម្មរបស់ខ្លួនកាលពីពេលថ្មីៗនេះក្រមសហជីពបានដឹងថារោងចក្របិទអាជីវកម្មដោយមិនបានជួលដំណឹងត្រឹមត្រូវហើយបានបញ្ឈប់គណៈកម្មការទាំងអស់ពីការងារដោយមិនបានទូទាត់អត្ថប្រយោជន៍ផ្សេងៗជូនគណៈកម្មការឱ្យបានត្រឹមត្រូវតាមច្បាប់នោះឡើយកាលពីថ្ងៃទី3ខែមករាភិក្ខារោងចក្របានប្រកាសអំពីការទូទាត់អត្ថប្រយោជន៍ចំនួន4ចំណុចដល់គណៈកម្មការរួមមានប្រាក់ខែចុងក្រោយ ប្រាជ្ឈោះឲ្យការឈប់សម្រាកប្រចាំឆ្នាំដែលនៅសល់ប្រាជ្ឈោះឲ្យការជួលដំណឹងជីមុនប្រាអតិតភាពការងារឆ្នាំ2023និងអតិតភាពការងារមុនឆ្នាំ2019ដែលនៅសល់ក៏ប៉ុន្តែភិក្ខុគណៈនិងសហជីពទៀមទាឲ្យក្រុមហ៊ុនទូទាត់អត្ថប្រយោជន៍ចំនួន5ចំណុចអនុលោមតាមច្បាប់ការងារនោះគឺប្រាក់សំណងជំងឺចិត្តមួយទៀតលោកអាត់ធុនឲ្យដឹងថា ក្នុងចំណោមកម្មការជាង1700អ្នកនោះមានកម្មការមួយចំនួនបានទទួលយកការទូទាត់របស់នយោជជួយរួយហើយដោយសារតែមានអ្នកបំភពបំភលព័ត៌មានថាបើមិនព្រមទទួលយកទេពួកគាត់នឹងមិនទទួលបានសំណងអ្វីទាំងអស់បានលោកអ្នកនាងកញ្ញាជាទីមេត្រីអ្នកនំពាកកញ្ញារដ្ឋមន្ត្រីរបស់ថៃបានអោយក្រមអ្នកកសែតដឹងកាលពេលថ្ងៃអង្គារទី7ខែកុម្ភៈថា រដ្ឋាភិបាលថៃបានសម្េចអនុញ្ញាតឲ្យពុលកកជាង2លានអ្នកដែលហួសទឹកធកាឬវីសាត្រឹមថ្ងៃទី13ខែកុម្ភៈអាចបន្តឋ្នាក់នៅប្រទេសថៃដើម្បីរៀបចំក្រដាស់ស្នាមដាក់ពាក្យស្នើសុំច្បាប់រស់នៅប្រទេសថៃបន្តរហូតដល់ខែកុម្ភៈឆ្នាំ2024ឬ2025អ្នកស្រីត្រីសូលីត្រីសារាណាកុនបានប្រាប់ក្រុមអ្នកសារព័ត៌មានថា ពលករចំនួន2.5ម៉ឺននាក់មកពីប្រទេសកម្ពុជាឡាវមីយ៉ាន់ម៉ានិងវៀតណាមពួកគេមានពេលរហូតដល់ថ្ងៃទី13ខែឧសភាដើម្បីបន្តធិដ្ឋារការឬវីសាអ្នកស្រីថ្លែងបញ្ថាំនៅក្រៅកិច្ចប្រជុំគណៈរដ្ឋមន្ត្រីថាគណៈកម្មការបានចុះឈ្មោះក្រោមការយកចិត្តទុកដាក់របស់ភ្នាក់ងាររដ្ឋាភិបាលនិងបន្តមានសິດទទួលបានការការពារសុខមាលភាពថែមទៀតអ្នកស្រីឲ្យដឹងទៀតថាឥឡូវនេះ មានតែគណៈកម្មការប្រមាណ400000 30000អ្នកប៉ុណ្ណោះដែលបានបន្តឯកសារស្នាក់នៅរបស់ពួកគេបានរាយអាយប្រមាណ2លានអ្នកផ្សេងទៀតខ្វះឯកសារចាំបាច់ដូចជាលិខិតបញ្ជា t អត្ថសញ្ញានដែលចេញពីរដ្ឋាភិបាលរបស់ពួកគេក្នុងនោះរួមទាំងកម្ពុជាផងដែរកញ្ញារដ្ឋមន្ត្រីថៃឲ្យដឹងថាមូលហេតុច្បងដែលរដ្ឋាភិបាលថៃសម្លេចទប់ពីល3ខែឲ្យពលករប្រទេសទាំងនេះរៀបចំក្រដាស់สนามផ្លូវច្បាប់ ក្រៅពីសົນផលភាពវិសាសាររបស់ពួកគេផលកំណត់នោះគឺដើម្បីជួយដល់ម្ចាស់ក្រុមហ៊ុននិងអាជីវកម្មទាំងអស់ដំណើរការឡើងវិញក្រោយពីប៉ះពាល់ដោយសារជំងឺកូវីដ -19 អាញាធរថៃបញ្ជាក់ថាពលករខ្មែរនិងឡាវដែលខ្វះឯកសារនោះពួកគេអាចតាក់ទងស្ថានទូតរបស់ពួកគេនៅទីក្រុងបាងកកវិទ្យុអាស៊ីសេរីនៅពមទនអាចតទៅមន្ត្រីស្ថានទូតកម្ពុជាប្រចាំទីក្រុងបាងកកនិងណែនាំពីក្រសួងការងារ ដាប់3សួរអំពីបញ្ហានេះបន្ថែមបាននៅឡើយទេកាលពីយប់ថ្ងៃទី7ខែកុម្ភៈបាទលោកអ្នកនាងកញ្ញាជទីមន្ត្រីពាក់ព័ន្ធនឹងការងារបុគ្គលិកគណៈកម្មការនេះដែរនៅឯប្រទេសថៃឯនោះវិញបច្ចុប្បន្នរដ្ឋជាង20នាក់ធ្វើការងារក្នុងរោងចក្រមួយនៅខេត្តរះយងត្រូវបានថោកកែថៃបញ្ឈប់ពីការងារដោយមិនបញ្ជាក់មូលហេតុ មន្ត្រីសង្គមស៊ីវិលធ្វើការងារតេកតងនឹងពលករលើកឡើងថាការបញ្ឈប់ការងារនេះគឺធ្វើកែថ្ៃរំល وب ច្បាប់ការងាររបស់ប្រទេសនេះ។លោកភិរដ្ឋធីនីវ៉ាសិនតុនលោកយ៉ងច័ន្ទរារៀបការអំពីរឿងនេះ។ធ្វើកែជនជាតិថ្ៃដែលបញ្ឈប់ពលករខ្មែរពីការងារមិនបានផ្ដល់លំនឹងជូនពលករជាមនុស្សនោះទេហើយក៏មិនតวนផ្ដល់ប្រាក់សំណងឲ្យពួកគាត់វិញនោះដែរ។ពេលនេះក្រមពលករកម្ពុជាប្រឈមបញ្ហាជីវភាពនៅក្នុងក្រីដែលគ្មានការងារធ្វើ។ ពលកក្ក្ប៍ក្រមែធ្វើការងារផ្នែកធ្វើថងផ្លាស្ទិកលោកស្រីព្រមសំណាងឲ្យ virtualizecireid ដឹងនៅថ្ងៃទី7ខែកុម្ភៈថាកាលថៃបានកោះហៅលោកស្រីទៅចុះហត្ថលេខាលើលិខិតបញ្ចុះពីការងារកាលពីថ្ងៃទី3ខែកុម្ភៈដោយមិនបានប្រាប់លោកស្រីថាលុះជាលិខិតបញ្ចុះពីការងារនោះទេលោកស្រីអះអាងទៀតថាពេលនោះលោកស្រីនឹងពលកក្ក្ប៍ផ្សេងទៀតមិនដឹងត្រូវធ្វើបែបណាទេក៏យល់ព្រមចុះហត្ថលេខាលើពាកលាឈប់នោះ លោកស្រីយេដឹងថាព um េលនេះក្រមពលកលដែលត្រូវថៅកែបញ្ឈប់ពីការងារបានដាក់ពាក្យប្តឹងទៅក្រសួងការងារថៃនិងអង្គការសង្គមស៊ីវិលនៅប្រទេសថៃដើម្បីជួយធ្វើអន្តរាគមន៍ខ្ញុំថាអដឹងគេហៅទៅគេឲ្យទៅសញ្ញេគេប្រាប់ថាសញ្ញេវិសាដល់ទៅដល់លើគេបង្ខំអញ្ចឹងគ្រប់គ្នាសួរគ្រប់គ្នាក៏គេឆ្លើយអញ្ចឹងគ្រប់គ្នានេះបងអូនស្រីនេះក៏នៅនឹងដែរនេះគេភូចាត់ការគេតេហៅមកដូចគ្នាពលកលផ្នែកអាមេអ្នកទៀតដែលត្រូវថៅកែបញ្ឈប់ពីការងារដែរនោះ លោកស្រីចិនស៊ីឡាត់ប្រាប់ថាថៅកែថៃមិនទាន់ផ្ដល់ប្រាក់ឈ្នួលចុងក្រោយនឹងប្រាក់ជំងឺចិត្តនោះទេលោកស្រីបានដឹងទៀតថាមុនពេលបញ្ឈប់ពីការងារថៅកែបានកាត់លុយលោកស្រីចំនួន4500បាតឬប្រមាណ140ដុល្លារអាមេរិកដើម្បីរົດការធ្វើទឹកថាការងារក៏ប៉ុន្តែពេលថៅកែបញ្ឈប់លោកស្រីពីការងារដូចនេះថៅកែមិនទាន់ផ្ដល់ប្រាក់ធ្វើវីសានោះមកវិញទេ អ្នកគនាធ្វើការមានអ្នកមានអ្នក10ឆ្នាំមានអ្នក5ឆ្នាំទៀតដល់ថាខ្ញុំចាំបានមួយឆ្នាំអីណ៎បើថាគ្នាឡើង5ឆ្នាំគ្នាមិនបានអីមកវិញផងរោងចក្រដាល់ថៅកែថៃបញ្ឈប់ពលករខ្មែរនេះឈ្មោះ TPBI Public ដែលមានទីតាំងនៅក្នុងខេត្តរះយងតំបន់ឧស្សាហកម្ម phát ថนาប្រទេសថៃវិទ្យុ AZ Series មិនតន់អាចតែកតងថៅកែឬក៏តំណាងរោងចក្រដើម្បីសាកសួរអំពីរឿងនេះបាននៅឡើយទេតែកតងរឿងនេះ មន្ត្រីផ្នែកការពាវិសិទ្ធិពលរករចំណាក់ស្រុកនៃអង្គការសង្ត្រាល់ប្រចាំនៅប្រទេសថៃលោកលឹងសុផុនបានចោះអង្កេតបញ្ហានេះយល់ថាការបញ្ឈប់ពលរករផ្នែកការងារនេះគឺថៅកែធ្វើដោយរំលោភច្បាប់ការងារប្រទេសថៃលោកឲ្យដឹងទៀតថាតាមនីតិវិធីភាគីថៅកែត្រូវជូនដំណឹងជាមុននៅក្នុងរយៈពេល3ខែនិងត្រូវទូទាត់ប្រាក់សំណងជូនពលរករ លោកបានបន្ថែមថាពេលនេះលោកបានយកករណីនេះដាក់ជូនទៅអាជ្ញាធរថៃនិងអង្គការសង្គមស៊ីវិលនៅប្រទេសនេះដើម្បីជួយដោះស្រាយ តើបំខំឲ្យសញ្ញាឲ្យពួកគាត់បញ្ឆោតថាតប័ណ្ណតវីសាតឯកសារអីចឹងណាសញ្ញានឹងមានន័យថាក្រដាស់នឹងគាត់បង្ដឹងថាជាក្រដាស់អីដែរគាត់តើផ្ទុយទៅវិញបន្ទាប់មកគាត់សញ្ញាលើក្រដាស់នឹងរុញរាល់ថាលិខិតបញ្ចុះពាក្យងារលក្ខណៈរំលោភបំពេញច្បាប់កាងារឲ្យណាមួយទៀតក៏វារំលោភសិទ្ធិពលករអីចឹងវាធ្វើឲ្យបងប្អូនពលករមួយចំនួននឹងគាត់មានការផ្ទុយខ្លាច លោកលឹងសុផនបានដឹងទៀតថាលោកបានផ្ដាល់ដំណឹងនេះទៅមន្ត្រីស្ថានទូតកម្ពុជាប្រចាំប្រទេសថៃហើយមន្ត្រីស្ថានទូតក៏បានចុះមកជួបពលករនិងបានសន្យាថានឹងជួយអន្តរាគមករណីនេះទៅអាជ្ញាធរថៃវីកឈូអ៉ាជីស្រីមិនធានាអាចសុំការបញ្ជាក់បន្ថែមពីមន្ត្រីស្ថានទូតកម្ពុជាដែលទទួលបន្ទុកផ្នែកពលករបានទេនៅថ្ងៃទី7ខែកុម្ភៈក្រមពលករស្នាទៅថៅកែថៃឲ្យសងប្រាក់ជំងឺចិត្តចំពោះការបញ្ឈប់ពីការងារនេះ នឹងเตรียมទិញអ ው ថាកែសងប្រាក់ថ្លៃធ្វើវីសាកាងារឲ្យពួកគាត់វិញខ្ញុំយ៉ងច័ន្ទតារាវត្តស៊ូអាស៊ីសេរី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរយៈពេល1មួយម៉ោងរបស់វត្តស៊ូអាស៊ីសេរីសម្រាប់ព្រឹកថ្ងៃពុធនេះបានឈានដល់ទីបញ្ចប់ហើយ ខ្ញុំបាទសេជបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអសីសរ័យសូមជូនពរលោកដនាងអាចជួបប្រករបតែនឹង